ៅពួកOh, oh, oh.
Thank you.
laughing out here. Yeah. Masi, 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 my car. Thank you.
ចាប់មកទៅទីចាំឥឡូវខ្ញុំក៏ទៅតាមយ៉ាងមួយមកពីខេត្តឯងទៅកំពលទៅវត្តទៅវត្តទីចាំអត់មានអីទេបងប្អូនកម្មវិធីថ្ងៃនេះក៏សូមអរគុណដល់បងប្អូនដែលបានតាមដានទៅកំឡុងពីឡាយ YouTube បាទចាំបាទបងប្អូនណាដែលមិនទាន់ Subscribe ឬក៏ Like ឬក៏អីសូមជួយជួយចុចលើកាយដែរមួយមួយផងបាទដើម្បីលើកទឹកចិត្តបងប្អូនតាមបានជួយផងបាទបាទនេះគឺនៅខាងមុខអូតែលបាទទិដ្ឋភាពខាងមុខអូតែលអត់នៅកន្លែងយើងបញ្ញាំការបាទនេះគឺថតឲ្យមើលនៅខាងមុខអូឡាននេះលយថតឲ្យមើលផ្លាស់បាទនេះគឺកន្លែងផ្លាកនៃយើងបញ្ញាំការបាទ